ចំហៀងបាទផ្នែកខាងឆ្វេងបាទអញ្ចឹងបងប្អូនមើលទៅបាទជ្រីជ្រុងអីស្អាតណាបាទគាត់ធ្វើនៅក្នុងលបងអញ្ចឹងរៀងបាំងបន្តិចប៉ុន្តែស្អាតបងប្អូនណាបាទចាស់ផ្ទះគាត់ពេញចិត្តណាគាត់សប្បាយចិត្តណាបាទຂະຫນាត6 10 6 12អាហ្នឹងបានធំបាទម៉ូតហ្នឹងណាបាទចែជាប់មាត់បាទបើ6 10អាហ្នឹងល្មមបាទຂະຫນាតហ្នឹងម៉ូតហ្នឹងគឺធ្វើបានដូចគ្នាបាទ6 10 6 12បាទហ្នឹងខាងខ្ញុំទទួលបើទៀបជាងហ្នឹងអត់ទទួលបងប្អូនបាទដោយសារមើលទៅវាខ្លីពេកអត់សូវស្អាតបងប្អូនបាទអញ្ចឹងខាងខ្ញុំធ្វើមិនមែនធ្វើយកទៅលុយបងប្អូនបាទយើងគិតទៅលើសោភ័ណភាពផ្ទះបាទសម្រស់ផ្ទះអញ្ចឹងណាបាទអញ្ចឹងជាថ្មីម្ដងទៀតបើបងប្អូនមានចំណាប់អារម្មណ៍សាងសង់អាចឡើងទៅលើ Facebook Page បានវាយដល់ SCK ទៅចេញណាបងប្អូនបាទហើយអាច chat សួរនាំតម្លៃបានហើយសម្រាប់បងប្អូននៅក្នុង YouTube បាទកុំភ្លេចជួយ Like Subscribe ដាក់រូបកណ្ដឹងម្នាក់មួយទៅបងប្អូនណាបាទពេលដែលខ្ញុំ design ម៉ូដថ្មីថ្មីខ្ញុំសាងសង់ម៉ូដថ្មីថ្មីទៅខ្ញុំpost ជូនបងប្អូនបងប្អូនអាចមើលទុកជាគំរូបានបាទចង់ធ្វើមកខ្ញុំអាចសួរនាំតម្លៃបានបាទបើបងប្អូនមិនចង់ធ្វើក៏បងប្អូនបានចំណេះដឹងបាទតាក់ទងជាមួយនឹងការសាងសង់ផ្ទះបាទម៉ូដផ្ទះពណ៌ថ្នាំផ្ទះអីផ្សេងផ្សេងដែរបាទអរគុណច្រើន។